បាទសួស្តីបងប្អូនទាំងអស់គ្នារីករាយស្វាគមន៍ដល់មកកាន់ Channel Auditor នេះគឺជាវីដេអូថ្មីមួយទៀតរបស់ខ្ញុំដែលខ្ញុំនឹងនិយាយរៀបរាប់អំពីរឿង5យ៉ាងដែលខ្ញុំបានជួបប្រទះក្នុងរយៈពេល2ថ្ងៃនេះនៅក្នុងរយៈពេល2ថ្ងៃនេះខ្ញុំបានជួបរឿងរ៉ាវ5យ៉ាងគឺការខូចនៃរបស់5យ៉ាងគឺទី1ហ្នឹងខ្ញុំបានខូចWindows ខូច Windows នៅក្នុង Laptop របស់ខ្ញុំគឺនៅក្នុង Laptop ហ្នឹងវាមានឯកសារការងារមួយចំនួនហើយត្រូវបានឃ្លៀចោលអស់ដោយសារថា Windows វាខូចទី2នោះខ្ញុំបានខូចជាមួយនឹងគ្រីបជើងកាមេរ៉ាគឺអាគ្រីបនេះគ្រីបដាក់ជាប់ជាមួយនឹងកាមេរ៉ាដែលខ្ញុំកំពុងថតហ្នឹងណាឥឡូវនេះវាបានខូចជាស្ថានភាពវាពេលខ្លះបាក់ទៅវាឆេះពេលខ្លះវាដាក់ទៅអត់ឆេះអញ្ចឹងណាអញ្ចឹងដកវាចោលហ្មងទៅព្រោះមកវាបញ្ហាបន្តទៀតរឿងទី3នោះគឺខ្ញុំបានខូចទូរស័ព្ទដៃទូរស័ព្ទដៃខាច់និយាយទៅអាម៉ូដែលល្អនៅតតានោះជាដែលខ្ញុំដាក់ទីម010ទេអញ្ចឹងអានោះយើងអាចលេង Facebook លេងអីហ្នឹងវាបានខូចឈឺខ្វាយតែហ្មងទី4នោះគឺរបស់មួយទៀតបងប្អូនមួយចំនួនប្រហែលស្គាល់អានេះស្អីគេគឺ VGA របស់ Computer Desktop ដែលខ្ញុំថតបរិញ្ញាបត្រធ្វើការរាល់ដងហ្នឹងគឺខ្ញុំប្រើ VGA មួយហ្នឹងតែឥឡូវហ្នឹងគឺវាខូចហ្មងការពិតវាចង្រៃអីដោយសារតែខ្ញុំពេលហ្នឹងខ្ញុំទៅឆ្កឹះស្អីគេទេខ្ញុំទៅដកញ៉ាំហើយខ្ញុំច្រឡំទៅកាច់កុំតាក់បិទហើយខ្ញុំចាច់កាច់កុំតាក់ហ្នឹងច្រឡំខ្ញុំពងបើកុំព្យូទ័រខ្ញុំកាច់កុំតាក់ប៉ះចំជាមួយនឹងធុងខេសនៅពេលរត់ហើយបើកវិញទៅវាខូចតែម្ដងហើយវាខូចហាក់បីដូចជាមិនទំនោរហ្មងទី5គឺខ្ញុំបានខូចGoogle Adsense មួយគឺខ្ញុំដាក់នៅក្នុងកុំព្យូទ័រមួយនេះកុំព្យូទ័រមួយនេះក៏បាក់មកខ្វាក់ Suspend អូយអូយឈឺចាំមកគឺបានខូចមួយទៀតជាថាពអហើយចំពោះរឿង Google Adsense អញ្ចឹងរឿង5យ៉ាងនេះគឺខ្ញុំខូចដល់ខ្ទេចចំមកនិយាយលេងឆេញមកឥឡូវកំដៅរឿង5យ៉ាងហ្នឹងឥឡូវខ្ញុំបានជួយគ្រូវាវិញបានហើយគឺទី1ពាក់ព័ន្ធជាមួយ Windows គឺខ្ញុំឯកសារនោះអត់ទៅសំខាន់ហ្មងនេះអញ្ចឹងខ្ញុំក៏ឈូសវាចេញទៅហើយខ្ញុំចេះឈូសខ្លួនឯងខ្ញុំក៏ឈូសវាចេញទៅហើយណាទី2នោះគឺអានេះអាគ្រីបកាមេរ៉ានេះឥឡូវខ្ញុំដកអានឹងចេញទៅវាឡើងទៅជាបញ្ហាហើយឥឡូវខ្ញុំអាចថតបានណាអូខេវាអាចបន្តការងារយើងបានតទៀតតែចំពោះទូរស័ព្ទឥឡូវនេះខ្ញុំដាក់ចូលជាងហើយអញ្ចឹងចាំតែយកមកវិញទេរីឯ Google Adsense គឺមានន័យថា Google Adsense នោះខ្ញុំធ្វើនោះគឺមានន័យថាខ្ញុំធ្វើ channel ហ្នឹងនិយាយរួមយើងដឹងថាវាមិនត្រូវបិទក្នុងពេលណាមួយឥឡូវយើងបានបិទហើយអញ្ចឹងយើងអត់មានអីទេក្រៅពីការធ្វើថ្មីតទៀតមួយទៀតនោះគឺរឿងកុំព្យូទ័រអានទាំងថ្មីមួយទៀតហើយអានេះមើលទៅធំជាងមែនទៅ52នេះមើលទៅធំជាងមែនក៏ប៉ុន្តែមែនតើអានេះលឿនជាងបន្តិចហើយក៏សូមអរគុណទៅដល់ Mac ដែរគឺអានេះមិនមែនទិញនឹងខ្លួនឯងទេគឺ Mac គាត់ជួយទិញទេហើយ 100% មិនមែនជួយទិញគឺគាត់តែញ៉ៅតែម្ដងគឺ 100% គឺតម្លៃនៃម៉ាតនេះគឺគាត់តែតែម្ដងក៏នៅតែសល់លុយតិចតួចបានទិញរ៉ែម្ដងទៀត 4G ដំបូងថាចង់ទិញ 2G 2គ្រាប់ដែរប៉ុន្តែប្រចាំកន្លងទិញ4G ទៅសល់យើងទៅការអាប់ដេតអីយើងដាក់ថែមបានវានៅសល់ slot មួយទៀតអូខេអញ្ចឹងយើងចំណេញអញ្ចឹងនៅក្នុងវីដេអូនេះគឺអត់មានអីទៀតទេគឺមានតែប៉ុណ្ណឹងមានន័យថាអ្វីដែលខ្ញុំបានជួប5យ៉ាងនេះពិតជាឈឺចាប់មែនទែនក្នុងជីវិតក្នុងរយៈពេល2ថ្ងៃតោះគឺអស់រលីងពីខ្លួនតែម្ដងប៉ុន្តែឥឡូវយើងបានស្វែងត្រង់វាបានមកវិញឆ្លាស់ហើយបានការ sponsor ពី Mac អញ្ចឹងក៏សូមថ្លែងអំណរគុណដល់ Mac ដែរអញ្ចឹងក្រោយពីការខូចនេះគឺយើងបាននៅសេសសល់របស់2នេះថែមទៅលើទៀត
ធ្វើឲ្យកុំព្យូទ័ររបស់យើងដែលយើងរៀននេះវាបានកាន់តែល្អជាងមុនអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលរួម like និង control ខ្ញុំផងអូខេវាមានតែប៉ុណ្្នឹងมันមានអីច្រើនទេវីដេអូនេះមានតែប៉ុណ្្នឹងហើយខ្ញុំមិនបង្ហាញ model បង្ហាញអីទេគ្រាន់តែអ្នកទាំងអស់គ្នាគ្រាន់មើលប៉ុណ្្នឹងបានហើយដោយសារថាបាញ់ model នោះខ្សែនេះកម្មឲ្យគេស្គាល់គេយើងអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតហើយសង្ឃឹមថាយើងនឹងមានវីដេអូថ្មីថ្មីទៀតសម្រាប់វីដេអូនេះអត់មានអីមានតែរឿងចម្រៃរបស់ខ្ញុំទេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតបាយបាយ Thank you.